តើអ៊ំញឹម OK ល្អណាស់អ៊ំសើច OK អរគុណពីនីម៉ាដែលបាន ពេលខ្លះជីវិតយើងវាមានធ្លាក់វាមានចុះអញ្ចឹងណា ឥឡូវឡើងចេញទៅលក់នំប៉័ងទៀតណា បើចេញទៅលក់នំប៉័ងនៅមុខហូកុន ผมកនខាំបូស៊ីនីម៉ាតកៅបងប្អូនឃើញកំភ្លេចជួយទិញផង ហ្នឹងហើយ នំប៉័ងនេះក្តៅហ៊ូ នំប៉័ងក្តៅ នេះ ហ៊ូ ជាក្រានជាក្រានដាក់ពីក្រោមកង់នេះនេះជា អត់ ក្រាន ទេតចេញពីសមាំងមក តចេញ តចាំពីសមាំងមកចូលនៅក្នុងកំពង់ គេហៅថាកម្ដៅអគ្គិសនី ដៅអគ្គិសនី បាទហើយនំប៉័ងយើងមាន500 1000 2000 3000ហ្នឹងណា ហ្នឹង ចឹងបងប្អូនឃើញកំភ្លេចជួយទិញផងនំប៉័ងអាជាតិបាទអូឆ្ងាញ់ណាស់ធានាគុណភាពឲ្យហូបហើយចង់ហូបទៀតហើយដើមនំធំណា ដើមធំធំ បាទប៉ុណ្ណេះ អត់ទេដើមប៉ុណ្ណេះ នេះប៉ុណ្ណេះដើមនំធំហ៎ចឹងបងប្អូនហូបមួយអីឆ្អែតដល់ តែមួយឆ្អែតមានបាក់យ៉ងបាក់យ័នច្រើនណា បងប្អូនហូបកុំទាន់ហើយហូបទឹកហូបនំប៉័ងហើយចាំហូបទឹកអញ្ចឹងណា ហ្នឹងឲ្យវារីកក្នុងកាពះ បាទហូបហើយហូបទឹករីកប្រយនំប៉័ងប៉ាន់នេះចូលក្នុងពោះនេះប៉ាន់នេះអញ្ចឹងឆ្អែតបាទហើយឃើញកំភ្លេចជួយទិញផង បាទ ឥឡូវចេញទៅ ត ហើយ ទៀតបាយបាយហេងហេងប្រយដូរមុខបរតើហើយទៅលក់នំប៉័ងហេងហេងប្រយក ូនមួយទៀតឲ្យ បានកូនមួយទៀតអីចាអេជប់ជប់ជប់អេអេអេបានមួយទៀតអីចា កូន បានមួយទៀតហ៎ ហើយមើលឲ្យចាំងសោះហើយកូនស្អាតដល់ហើយ លើកូន ឆ្ងល់ហ្មងសំកូនអាក្តាប់អីមិនត្រូវទៅកូនកញ្ចក់វិញវាមិនសម វាមិនដឹងធ្វើម៉េចបើបើបើកើតមកខាង អត់គេមើលកាត់ឡុកអីចុះ អេ និយាយថាវាអត់សមទេណាវាមានអីពិសេសជួយអីយើងកាត់ឡុកមើល វាមានថ្ងៃមានខែវារើសយក អូចឹង លេបលេបវីតាមីនមែន មិនមែនអត់លេបបើលេបអីណាអត់លេបអី អនុវត្តតាមគាត់ដែរมันកើតព្រោះព្រោះអត់ទេអូកូនតបពូយកបាន មុខកូនហើយមុខអូនមានដូចគ្នា เอาមុខអញ្ចឹងឲ្យកូន តើណែតើណែតើណែថ្ងៃនេះគឺយើងថតនៅកែវតើអ៊ំញឹម OK ល្អណាស់អ៊ំសើច OK អរគុណពីនីម៉ាដែលបានថ្មី idol យើងគឺមកថតនៅ Cambo Cinema អញ្ចឹង ជួល promote មែនជួលជួលមក promote ដែរមិន ថតវីដេអូ អត់ថតវីដេអូទេ បាទ អូឆ្មានតាមមក promote បងប្អូនដែលចូលចិត្តរឿងកំប្លែងក្រុមយើងខ្ញុំហើយគ្រប់គ្រងវិស័យភាពយន្តខ្មែរកុំភ្លេចមកទស្សនារឿងមានច្រើនណាស់ដល់រឿងអីគេខ្លះ មានរឿងជាច្រើនបងប្អូនអាចមកទស្សនាបានចាក់បញ្ចាំងម៉ោងម៉ានម៉ោងម៉ានប្រាប់គេ ហើយ មកពីកក់សបុត ម៉ោងចាក់បញ្ចាំងគឺយើងចាក់តាំងពីម៉ោងមិន10ថ្ងៃបងប្អូនអរគ្នា មិន10ថ្ងៃ ហើយ ដល់ដល់ដល់យប់ដល់ម៉ោងម៉ាន ដល់យប់នៅមានម៉ាសូគឺម៉ោង9 10នាទី ម៉ោង9 10នាទីហ្នឹងច្បា បាទ ស់ បាទយើងយើងចាក់ចប់គឺឈប់មកហើយសម្រាប់ពេលយប់ហ្នឹងគឺរឿងបែបរន្ធត់សម្រាប់បងប្អូនដែលគាត់ចង់មើលលក្ខណៈថារឿងរន្ធត់នៅពេលយប់អញ្ចឹងយប់នេះគឺយើងមានរឿងបែបរន្ធត់បែបខ្មោចព្រឺព្រួចអាចមើលពេលយប់ពេលយប់បានអញ្ចឹង សុំមួយសុំសុំមួយហើយចុះបើយើងថាយើងអត់បានមកទិញយើងកក់សបុតហើយយើងជិលញ៉ៃញ៉ៃយើងដល់កក់សបុតហើយយើងចូលទៅមើលមកមិន បើសម្រាប់បងប្អូនគាត់អ្នកកក់សមុទ្រគឺគាត់ឆានមកកក់តាម Telegram ហើយមកដល់រោងកុនគាត់បង្ហាញ Telegram ហ្នឹងទៅក្រុមការងារថាបងខ្ញុំបានកក់សមុទ្រកុនហើយអញ្ចឹងគាត់ឆែកសមុទ្រកុនហើយគាត់ហុចសមុទ្រកុនហ្នឹងឲ្យមក អូខេ ហើយយើងដើរចូល អត់ មើល ទេពេលខ្លះ ក្នុងរោងកុន គាត់បងប្អូនយើងការងារគាត់ច្រើនអញ្ចឹងគាត់អត់តម្លៃនៅចាំចាំយកចាំលេខដើម្បីទិញសបុតទេណាគាត់កក់តាមទូរស័ព្ទមកដល់គាត់យកសបុតទៅមើលណាពីស្រួល OK អញ្ចឹងបងប្អូនអរគ្នាជួបគ្នានៅថ្ងៃនេះនៅរោងកុន Cambo Cinema តាកែវថ្ងៃនេះខ្ញុំណែនាំបងប្អូនអរគ្នាស្គាល់ពី BB cream របស់ TGN បងប្អូនអរគ្នាសម្រាប់ BB នេះវិញគឺជួយទីមួយគឺបិទបាំងស្នាមបានល្អខ្លាំងមែនទែនហើយទីពីរវាជួយការពារទឹកការពារនឹងញើសបានយ៉ាងល្អតែម្ដងបើខ្ញុំវិញគឺខ្ញុំថតរាល់ថ្ងៃគឺថតចំវាហូរញើសវាត្រូវក្តៅទៅវាហូរញើសអញ្ចឹងវាអត់មានប្រទេសបតាអីទេហើយកាន់តែលាបកាន់តែ smooth បងប្អូនអត់មានកកអត់មានអីទេហើយខ្ញុំប្រើជាប្រចាំហ្មងដល់ពេលខ្ញុំចេញមកថតអីចឹងគឺខ្ញុំប្រើដើម្បីទីមួយជួយបិទបាំងស្នាមខ្ញុំមានខ្ញុំមានស្នាមតិចតិចចឹងវាជួយហើយមួយទៀតពេលយើងបែកញើសទៅវាយើងគីឡូហ្មងវាអត់មានប្រទេសបតាមុខអត់មានអីមកញ៉ៃញ៉ៃបងប្អូនអរគ្នាហើយសម្រាប់ BB របស់ TGN នេះវិញគឺជួយការពារកម្ដៅថ្ងៃរហូតដល់50 PA បូកបូកបងប្អូនអរគ្នាអញ្ចឹងគឺថាកប់សេរីខ្លាំងមែនទែនមុនតែប្រើ BB នេះដំបូងគឺយើងត្រូវលាងសម្អាតមុខសិនដំបូងគឺយើងត្រូវលាងសម្អាតមុខជាមួយនឹង foam លាងមុខរបស់ TGN នេះបងប្អូនអរគ្នានេះចុចតែពីរតំណក់ណាហើយញីលើបាតដៃវាចេញពុះច្រើនមែនទែនហើយយើងម៉ាស្សាលើមុខលាងមុខមកគឺជាការស្រេចហើយហើយបន្ទាប់ពីយើងលាងមុខមួយ foam ហ្នឹងហើយគឺយើងត្រូវលាបសេរ៉ូមនេះសេរ៉ូមរបស់ TGN បងប្អូនអរគ្នាហើយយើងលាបសេរ៉ូមដើម្បីខាងក្នុងសិនយើងត្រូវតែបំពន់ស្បែកមុខឲ្យវាមានសំណើមឲ្យវាឃើញសភ្លឺរលោងចេញពីខាងក្នុងម្ដងអញ្ចឹងបន្ទាប់មកទៀតគឺខ្ញុំប្រើសេរ៉ូមហើយគឺខ្ញុំប្រើ day cream day cream នេះវាជួយការពារកម្ដៅថ្ងៃបានរហូតដល់60បូកបូកបងប្អូនអរគ្នាជាពិសេសជួយបាត់ធ្វើឲ្យមុខយើងបាត់មុនមិនថាមុនទូចមុនធំទេបងប្អូនអរគ្នាហើយគឺថាកប់សេរីខ្លាំងមែនទែនហើយសម្រាប់ចុងក្រោយនេះគឺថាវរៈបរោះចុងក្រោយរបស់យើងនេះគឺនេះ BB ហ្នឹងឯងអានេះគឺខ្ញុំលាបក្រោយគេមកបងប្អូនអរគ្នាអញ្ចឹងបងប្អូនមានតែ4មុខនេះសម្រាប់ពេលថ្ងៃឈុតមុខរបស់ TGN នេះពេលថ្ងៃអញ្ចឹងអែបងប្អូនដើរដំណើរមុខ smooth ដូចខ្ញុំហ្មងហើយអា BB ដូចខ្ញុំប្រាប់អញ្ចឹងកាន់តែលាបកាន់តែគីឡូអត់មានប្រតិបត្តិអីទេបងប្អូនមើលស្បែកមុខខ្ញុំដឹងស្រាប់ទេគឺខ្ញុំថ្ងៃនេះថតវីដេអូផងថតនៅកន្លែងរោងកុនផងអញ្ចឹងវាអាចនឹងបែកញើសច្រើនអញ្ចឹងវាអត់មានប្រតិបត្តិអីបងប្អូនអរគ្នា។